ុណម្ដាយរសៀលរសៀករសាបកាយរសាបរៀងអាយរសាយចិត្តរសាបរសោខ្វល់គំនិតអំពុលពេកពិតគិតគុណម្ដាយព្រះពីហើហោះផ្លោះសាគោរសាបផាត់មោអំពីឆ្ងាយបកផាត់រលោកបោកបែកខ្ចាយបកផាត់រូបកាយឲ្យខ្លាយឃ្លាតនឹកឃើញគ្រាដើមដង្ហើមដក់ទ្រុងតឹងដង្ហក់ចុកចង្អៀតចុកឆ្អល់គុំឆ្អែតហេតុតែឃ្លាតហេតុខ្លួនឃ្លាតញាតឃ្លាតអតីតស្រណោះនៅនីគ្រាក្មេងវ័យម្ដាយធ្លាប់ពោបីបំថ្នមស្និតចិញ្ចឹមបុតភីជាលោហិតជាឈាមម៉ែពិតផ្ដិតជាប់ទ្រូងស្រណោះកាកូនទើបកើតកាយក្តីស្នេហ៍អ្នកម្ដាយលើកដំបូងហូរលីលោហិតចិត្តបេះដូងហូរចេញពីទ្រូងជាទឹកដោះទឹកដោះម្ដាយថ្លៃស្មើជីវិតចិត្តទឹកអមរិតជាចិត្តស្មោះទូរតនៈក្នុងលោកទាំងអស់ថ្លៃពុំស្មើសោះនឹងដោះម្ដាយពេលនៅគៀកកិតឥតនឹកនីពេលឃ្លាតពីគ្នាទើបនឹកស្ដាយពេលរស់ជោគជុំពុំខ្វល់ខ្វាយពេលបាត់រូបកាយទើបស្ដាយក្រោយនៅតូចទូម៉ែទៅណាក្ដីតែងផ្ញើចំណីនំមកឲ្យទៅណាកូនអោបតោងពីក្រោយម៉ែលួងមិនឲ្យទៅតាមផ្សារនឹកឃើញនៅតូចតែងអោបកពេលសប្បាយអក្នុងគ្រួសារពេលមានជំងឺឈឺម្ដងណាម៉ែចាំរក្សាការពារថែអនុសាវរីយ៍ពីអតីតតាមលងដួងចិត្តឲ្យអត់លហែទំហំធំធេងនៃគុណម៉ែគឺជាចិត្តស្នេហ៍ចំពោះកូនកូនសក់ចិត្តម៉ែក៏សក់ដែរកូនទុកចិត្តម៉ែក្រៀមស្រពោនក្តីនឿយលំបាកទុកបាត់សូន្យពេលបានឃើញកូនជាមនុស្សល្អចិត្តម៉ែត្រជាក់ជាងសែងច័ន្ទចិត្តម៉ែសំខាន់ព្រោះជាធម៌បំភ្លឺទ្វីបលោកឲ្យស្រស់ល្អដោយដួងច័ន្ទចរពេញបូរមីពាក្យម៉ែមានន័យថាមាតាបង្កើតសត្វតាក្នុងលោកីបង្កើតមនុស្សសត្វមេឃទឹកដីបង្កើតអវយវ័យក្នុងលោកនេះជីវិតម៉ែជាជីវិតកូនម៉ែគឺជាក្បូនកូនឆ្លងជីកស៊ូលំបាកខ្លួនឲ្យកូនចេះក្រោមថ្ងៃក្តៅឆេះភ្លៀងរងាម៉ែប្រឹងធ្វើការកាយលំបាកទោះប្រតោកាក់ម៉ែពុះពីលុយកាក់ម៉ែខំសន្សំវាផ្ញើជូនកូនគៀអស់ពីចិត្តទ្រុងម៉ែគឺពិតជាជំរំជំរោគឧត្តមនៃជីវិតទឹកដោះម៉ែពិតជាលោហិតចិញ្ចឹមជីវិតកូនគ្រប់គ្នាសមុទ្រមេឃាឃើញធំធេងធំខ្ពស់ឆ្ងាយវែងលែងកណនីចិត្តម្ដាយគិតកូនគ្រប់វេលាធំជាងមេឃាមហាសមុទ្រមហាមេឃធំពេកពិតឥតមានជន់ណាហោះឈានឆ្លងដល់ផុតប្រៀបដូចគុណម្ដាយថ្លៃបរិសុទ្ធធំខ្ពស់ឆ្ងាយផុតនឹងឆ្លងបានសែងច័ន្ទត្រជាក់ភ្លឺយ៉ាងណាគុំមិនភ្លឺថ្លាថ្លៃប៉ុន្មានជាងចិត្តអ្នកម្ដាយដល់កល្យានត្រជាក់សុខសានជាងខានច័ន្ទសែងច័ន្ទភ្លឺបានត្រឹមរាត្រីពេលថ្ងៃគ្មានន័យលែងសំខាន់គុណម្ដាយមានន័យជាងដួងច័ន្ទព្រោះម្ដាយសំខាន់គ្រប់វេលាឈប់ទៅមនុស្សលោកឈប់សំពះឈប់គោរពព្រះនៅសុគី
ឈប់ជឿព្រះជាម្ចាស់នានាព្រះពិតគឺជាម៉ែនេះហើយព្រះបង្កើតលោកគឺម៉ែឪមិនមែនព្រះនៅឋានសួគ៌ឡើយព្រះពិតថាប់នៅចិត្តបង្កើយមិនដេចមនុស្សតោះតោយមិនដឹងដានម៉ែហើយម៉ែម៉ែមានគុណគុណម៉ែធំធ្ងន់ពុនប្រមាណជាតិណាកូនសងគុណម៉ែបានបុណ្យបុះប៉ុន្មានសូមបានដល់ម៉ែពីកូនឆោមបុត្រច័ន្ទឆាយាកខជាសទ្ធានៅជាអ្នកយាមអាហាងខ្ញុំបានសង្វាតឥតឃ្លាតតែងការជូនញាតគ្រាន់ជាជំនួយពេលអានធរចប់ក្រែងបានស្រាក់ព្រួយព្រោះជីវិតមួយព្រួយគ្រប់តែគ្នាអ្នកប្រាថ្នាធំព្រួយផ្ដុំច្រើនឡើងអ្នកតណ្ហាស្ដៅស្រាក់ទុកក្រំគ្រាខ្ញុំតែងការជូនជន់គ្រប់អង្គាក្នុងនៃធរអាប្រាថ្នាផុតទុកមានអក្ការក្រមអ្នកនាំមុខឃ្លាប្រៀបដូចសទ្ធានាំផលគ្រប់មុខមាននៅយាមក្រោយកុំឲ្យជួបទុកពាក្យជួនបានសុខខំសាងសិលទានកកម្មនាំកាយកើតក្នុងស្ថានខខណ្ឌ5បានជាកើតមានកគូកឹកគូកុំបំពេញខោឃើញសិលទានមានផលច្រើនងងើបកុំងុយកុំទម្រុនចោចិត្តលោភលន់កុំចម្រើនឆោឆោតឆាវឆាវកុំបង្កើនចោជាតិកើតកើនទុកពេកពុនឆោឈប់សាងបាបលុះអវសានញោញាំងសណ្ដានឲ្យទុនភ្លុនដរដេញមោហៈភេរៈធ្ងន់ថោឋានសុខជនគង់នឹងបានដរប្រព្រឹត្តឆ្នៃផលបុណ្យខ្លួនថោវតនៈក្បួនតាមលំអានណរណែនាំចិត្តខាត់សម្បានតតាំងលំអានព្រះទូមានថោថែរក្សាផលបច្ចុប្បន្នតើទាញទុកតន់ក្រាន់ជាយានថោធនសម្បត្តិគួធ្វើទៀននៅនិស័យមានបនគ្រប់គ្រាន់បោបាបកម្មមុនគួលុបដានផោផាត់ពីប្រាណគុំគ្នេក្ននពោពុតពីត្រូវលះបន្ទន់ផោភ័យមោហន្ពុតពុមានមើមើលថែទាំផលបនមុនចូលយកជាតុនទុកជាស្ពានរោរិះរោផលទុកជាយានលោលែងបំពេញតាមពីលជនវោវត្តសង្សារដឹងពុំបានសោសັດគ្រប់ប្រានរងទុកធ្ងន់ហោហត់រហានព្រោះលោភលន់លលហាញទុកធ្ងន់ព្រោះស្រេកឃ្លានអោះអោះត្រឹមនេះចោបអំណានអេវ៉ាន់សណ្ដានអត់ទុះទៀនត្បិតតួដល់ថៅពុំសូវមានប្រើមុខទេទៀនកុំអាក់អន់សុំសុខសួរស្ដីកុំបីខានបើញាតគ្រប់ប្រានគ្រប់តំបន់បានសុខចម្រើនផលមោហន់អស់ភ័យអាសន្ននោះនឹងពៀនកុសលត្រូវឆេះដោយភ្លើងលោភៈមុខមាត់ស្រស់បោះព្រោះបានជួបជុំ
រងទុកប៉ុនភ្នំយំព្រោះប្រត់ប្រាស់យប់មានដួងខែព្រោះមេឃស្រឡះលោបលន់ឥតខ្មាស់ព្រោះប្រាថ្នាធំសទៅជាខ្មៅព្រោះលុយដៃចោះត្រូវទៅជាខុសព្រោះតែគំនុំដំបៅមិនសះព្រោះខ្ទោះវាកុំដើមឈើរលំព្រោះដាច់ឫសគល់ក្នុងផ្ទះងងឹតព្រោះបាត់បង្អួចចៅហ៊ានចូលលួចព្រោះកម្មឲ្យផលអាក្រក់ថាល្អព្រោះតែមិនយល់វង្វេងវិលវល់ព្រោះអវិជ្ជាដំកើនរឹកខ្ពស់ព្រោះតែភ្លេចខ្លួនផ្ដើមរឿងគុំគួនព្រោះតែអ៊ីសាកើតជាចំនួនព្រោះអត់មេតាហ៊ានពោលមូសាព្រោះតែចង់ឈ្នះបាត់បងខន្តីព្រោះតែហិង្សាបាត់បងធរអាបនត្រូវវិនាសដើមថ្នោតដាច់កព្រោះតែរន្ទះបូជាសំពះព្រោះតែជ្រះថ្លាគុណធម៌ធ្លាក់ទាបព្រោះលៀបទៀងចោះសើដាច់ធ្លាយសោះព្រោះតែតណ្ហាលោភៈនាំចង់បាត់បង់បញ្ញាទោះរៀនធម៌អាក៏ពុំងាយចេះមានតិចខ្វះតិចព្រោះលោភឥតកើនមានច្រើនខ្វះច្រើនព្រោះកានកិលេសចាប់ដើមសន្សំព្រោះលៀបបញ្ចេះកុសលត្រូវឆេះព្រោះភ្លើងលោភៈកុហកអាងអ្វីឈឺដាស់ពុកផុយអណ្ដែតតាមទឹកវល់វល់ល្ងាចព្រឹកក្នុងទឹកកុហកប្រសាជាងមនុស្សនិយាយកុហកមាយាខ្នែកខ្នក់មុខទ្វាអវិជ័យនិយាយលលេងទំលាប់អាក្រក់និយាយកុហកខូចអស់សេចក្តីនិយាយខោគោះគ្រោះព្រោះសម្ដីអាប់អោនអ្នកស្មីសម្ដីរងកម្មសេចក្តីព្យាយាមនិងចិត្តអំណត់ជាគ្រូបង្ហាត់ឲ្យយើងចំណាំបើមិនសាងល្អជាប់ជាប្រចាំរស់រាប់រយឆ្នាំក៏ឥតមានន័យគ្រាន់តែពាក្យពិតរក្សាពុំបានតែឲ្យចំណានសង្ឃឹមលើអ្វីឬអាងចាស់ស្លាប់ចាប់កំណើតថ្មីចុះស្លាប់ក្មេងវ័យនោះអាងអ្វីដែរបើចងកោងខ្លាំងក្រែងបាក់ខ្នងបើសុខចិត្តកំងើសុខចិត្តដឹកដានដោយស្នាមេត្តាកុំខឹងពេលណាងក់ងល់ដូចក្មេងសុខចិត្តស្ដាប់ធម៌ពិតល្អក្រៃលែងកុំស្ដាប់តែភ្លេងនិងបទចម្រៀងសុខចិត្តអោនទាបរៀបស្មាវណ្ណៈកុំចាងអាងស័កជាគ្រឿងមិនទៀងសុខចិត្តអាងបនល្អប្រសើរជាងកុំកោងកាចរៀងអាងតែមានខ្នងសុខចិត្តខិតខំសន្សំមិត្តញាតកុំនាំវិវាទជាមួយអ្នកផងសុខចិត្តជួយគ្នាដោះស្រាយចំណងកុំនាំសៅមងកុំចងកំហឹងសុខចិត្តបងប្រាក់ដែលគប់ចិន្តាកុំបងមេត្តាដោយការស្រវឹងសុខចិត្តទុនកាយតែចិត្តរឹងប៉ឹងកុំសន្សំខឹងប្តឹងគេប្តឹងឯងសុខចិត្តរស់ចិត្តជុំមិត្តព្រះធម៌កុំចងលូកលោរឿងស្រីស្រាលបែងសុខចិត្តធ្វើការទោះបីលីសែង
កុំគប់នឹងលបែងតែនាំលិចលង់សុខចិត្តពឹងលើផលបុណ្យទានសិលកុំប្រើខូចខើតាមតែចិត្តល្ងង់សុខចិត្តពិតកែថែឈ្មោះពូជពងកុំឲ្យលិចលង់ព្រោះតាមោបានសុខចិត្តសុខកាយដោយក្តីសន្តោសកុំហ៊ានធ្វើខុសអាងខ្លួនអ្នកខ្លាំងសុខចិត្តរូបរួមសន្សំកម្លាំងកុំចង់កោងខ្លាំងក្រៃលោបាក់ខ្នងសុខចិត្តគ្រប់យ៉ាងភ័ព្វសំណាងមានកុំធ្វើបំពាននាំឲ្យសៅមងសុខចិត្តមានមិត្តដូចមានរបងកុំឲ្យអ្នកផងគុំចងកំហឹងសុខចិត្តគ្រប់យ៉ាងកសាងជីវិតកុំទាល់គំនិតឥតគិតខំប្រឹងសុខចិត្តយកសាច់ដាច់ចិត្តពីឆ្អឹងកុំដេកសម្លឹងប្រឹងចាំកັບគេសុខចិត្តលះទ្រពកោបក្នុងបនទៀនកុំស៊ីតាមក្លៀនដោយជាកូនក្មេងសុខចិត្តប្រងតាមហេតុផលផ្សេងផ្សេងកុំឲ្យវង្វេងគេងព្រួយចំបាញ់សុខចិត្តចែកចាយផ្សព្វផ្សាយក្តីសុខកុំចង់ស្រណុកដោយឥតប្រឹងប្រែងសុខចិត្តធ្វើឆោតដោយចេះកោតក្រែងកុំឲ្យភ្លុំផ្សែងខ្លែងដុតជាភ្លើងសុខចិត្តជាធัวដល់ល្អអត់ខ្ចោះកុំបេះផ្លែអស់គោះគល់រំលើងសុខចិត្តចិត្តសុខគឺសុខដល់យើងកុំរត់ញាប់ជើងចិញ្ចាំងសុខក្នុងកុំចេះតែចង់មានផ្លង់កុំទៅបានអានបានស្ដាប់សាស័ព្ទវែងផ្លៃពាក្យពេចមានន័យសម្ដីទឹកខ្មុំផ្អែមលហែមរៀបរាប់បង្កប់អប់រំធម៌ព្រះពាក្យព្រំចាស់ទុំទូមានថាកុំចង់បានរបស់ដែលអត់ហេតុមិនប្រកាសកុំចង់បំពេញកុំជាប់ចិត្តនឹងរបស់ដែលមានអ្វីទាំងប៉ុន្មានពុំមានខ្លឹមសារព្រោះអ្វីកើតឡើងមានហេតុបច្ច័យពេលហេតុអស់ថ្លៃរលត់សង្ខារកើតហើយអស់ទៅជារឿងធម្មតាជារាពិការជាអ្នកកំដរគ្មានអ្វីដែលល្អសម្រាប់យើងឡើយជាងយើងនេះហើយដែលជាមនុស្សល្អប្រព្រឹត្តបដិបត្តិតាមផ្លូវព្រះធម៌ជីវិតបវរទទួលជោគជ័យជីវិតជាការតស៊ូប្រឹងប្រែងអប់រំខ្លួនឯងតាមធម៌វិន័យកុំអស់សង្ឃឹមគិតតែពីភ័យត្រូវខំលោកលៃតាមទួលនីតិជីវិតជាការប្រែប្រួលបដូរផ្លាស់ពីក្មេងទៅចាស់ជារាញោមញីចុងក្រោយគឺស្លាប់ចោលលើប្រតិពីចំណៃធរណីចោលកូនរហងជីវិតប្រៀបដូចជាការដើរផ្លូវព្រះធម៌គង់នៅប្រៀបដូចជាប្លង់ផែនទីនៅមានមដេចមិនតម្រង់ដើរវិលឥតផ្លង់កុំចង់ដល់ឆាប់ភ្លឺណាស់ច្បាស់ណាស់ព្រះសទ្ធំថ្លៃអស់ដីសង្ស័យក្រោយពីបានស្ដាប់ប្រៀបដូចបើកផ្ការបស់ដែលផ្កាប់ឬដូចគេប្រាប់អ្វីដែលកំបាំងដូចបង្ហាញផ្លូវដល់អ្នកវង្វេងដែលដើរផ្សងព្រេងឲ្យដល់ទីតាំងឬដូចគេទ្រូលប្រទីបបញ្ចាំងទីងងឹតខ្លាំងឲ្យមានរស្មីអ្នកមានភ្នែកភ្លឺអាចយល់សន្តានមើលឃើញដឹងបានចម្រើនស្មារតីគេចផុតវាលវក់នរោអវិជ័យឆ្លងផុតទុក្ខភ័យអាស្រ័យធម្មយានខ្ញុំសូមប្រកាសសច្ចវាចាថា
ថាបុណ្យនេះណាកើតព្រោះធម្មទានដែលធ្លាប់បានស្ដាប់មកទាំងប៉ុន្មាននាំចិត្តសន្តានឲ្យមានសទ្ធាសូមអនុមោទនាកុសលឧទ្ទិសជូនផលដល់ញាតិគ្រប់គ្នាមាតាបិតាគ្រូឧបជាបងប្អូនមិញមាញាតិគ្រប់សន្តានសូមឲ្យបានសុខសេរីសួស្តីផុតទុក្ខផុតភ័យរកស៊ីមានបានសូមបុណ្យនៃខ្ញុំធ្វើទាំងប៉ុន្មានជួយនាំរុញច្រានបានជួបធម៌ពិតបើមានគូក្រងសូមគូដោយធម៌បើមានកូនបើសូមជាបណ្ឌិតសូមជួបតែញាតិជាកល្យាណមិត្តសូមមានគំនិតគិតតែរឿងល្អគ្រប់ជាតិសូមជួបតែផ្លូវមានផ្លង់បើមានភ្លៀងភ្លាត់សើស្រង់បន្តសូមតោងព្រះធម៌លុះដោះនិព្វានចាប់ពីបច្ចុប្បន្នជាតិនេះតទៅសូមដើរតាមផ្លូវនៃព្រះទ្រង់ញាណផ្លូវឆ្នៃបន្តកុំឲ្យកើតមានសូមដោះនិព្វានកុំយឺតយូរឡើយសូមអនុមោទនាកុំភ្លេចគ្រូកុំយកឈើពុកមកធ្វើចណ្ដាកុំធ្វើដំណើរដោយឥតគោលដៅកុំពីនៅមានកុំចោលសំណៅក្រែងខុសគោលដៅវង្វេងក្នុងព្រៃផ្លូវនៅមានស្នាមគួរតាមប្រព្រឹត្តកាន់ធម៌សុចរិតនោះទៅប្របីរឿងតូចរឿងធំគុំជារឿងថ្មីរឿងចាស់មានន័យគប្បីរសាកុំដើរលាក់ដានដោយសន្តានចាំផ្លូវអមោហោគួរតែយត្រាកុំដើរភ្លេចខ្លួនពួនលើអាត្មាចេះពីតម្រាថារៀនឥតគ្រូ